ៃនេះហាកូនបើកំងឆាឡុកឡាក់សេកោញ៉ាំម្ដងតែមិនកូនបើទូចទេណាបងប្អូនកូនបើធំចាជម្រាបសួរនិងសួស្តីទៅដល់បងប្អូនទាំងអស់គ្នាដែលតែជួយចុច Like វីដេអូរបស់នាងខ្ញុំកន្លងមកថ្ងៃនេះអត់មានម្ហូបអីប្លែកអីទេបងប្អូនគឺជាម្ហូបសាមញ្ញសាមញ្ញនៅក្នុងគ្រួសារនាងខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំនឹងបង្ហាញពីវិធីធ្វើនិងគ្រឿងផ្សំនៃឆាឡុកឡាក់សេកោមួយណាគឺនាងខ្ញុំប្រើសាច់គោយកអាកន្លែងកភួនស្រួយដែរគេហៅថាសាច់ស្រួយបងប្អូនយើងយកមកហាន់វាចឹងមកសាច់ឡែងហ្នឹងពេលឆាទៅរិចតិចតិចឆ្ងាញ់ណាស់បងប្អូនហើយអត់ស្វិតទេចឹងខ្ទឹមសខ្ជើអញ្ច្រាំយូទាញពីឆ្វាច់ហើយចឹងសម្រាប់ផ្នែកបន្លែមានដូចជាប៉េងប៉ោះយើងហាន់វាចឹងមកបងប្អូនស្ដាងស្ដាងឬក៏តាមចំណង់ចំណូលចិត្តចង់ក្រាស់តិចក៏បានដែរហើយខ្ទឹមបារាំងយើងហាន់រៀងល្មមនិយាយទៅបងប្អូនចូលចិត្តហាន់បែបណាគឺហាន់បែបហ្នឹងទៅដោយសារបរិបទនៃគ្រួសារនីមួយៗគឺខុសគ្នាចឹងណាបងប្អូនចាសាឡាត់យើងលាងទឹកស្អាតហើយគឺយើងយកមកតរៀបចឹងមកបងប្អូនចង់តរៀបក្រាស់ក៏បានស្ដាងក៏បាននិយាយទៅតែតាមអ្វីដែលយើងចូលចិត្តមើលទៅស្អាតដាក់មកតបមកពេញប៉ោះដែលយើងបានហាន់ហ្នឹងគឺយើងយកមកដាក់ពីលើសាឡាត់របស់យើងមកហើយចុងក្រោយនៃបន្លែហ្នឹងគឺដាក់ខ្ទឹមបារាំងដែលយើងបានហាន់មករីលើហ្នឹងមកបងប្អូនសម្រាប់វិធីឆាមានអីបាក់ទេគឺយើងដាក់ខ្ទឹមពងដាក់ស្ករប៊ីចេងប្រេងខ្យងអីធម្មតាតែតែដូចតែឯងទេបងប្អូនទៅស្មានតែអត់សូវចុះបាយតើបងប្អូនមកម្ហូបនេះដល់ពេលដាក់ទៅអស់បាយក៏អស់ម្ហូបក៏អស់ហើយកូនពៅឲ្យមេដៃថាឆ្ងាញ់ប្រហែលជាប្រហែលថ្ងៃក្រោយនឹងទាឆាញ៉ាំទៀតហើយអាយាយពីសាច់គោនេះវាស្រស់ល្អទៀតណាហើយខ្ញុំដាក់ក្នុងទូកកមួយថ្ងៃផងហ្នឹងវានៅស្រស់ល្អបានប៉ុណ្ណឹងដោយសារខ្ញុំជិះតាមផ្លូវឃើញគេលក់នៅតាមផ្លូវចឹងក៏ចុះទិញហើយសាច់គោរបស់គាត់មានគ្រប់មុខអីក៏មានតម្លៃធូរថ្លៃហើយបានសាច់ល្អញ៉ាំទៀតតែស្គាល់ទីតាំងបណ្ណេះហើយដឹងតែទីញយហើយហើយប្រភេទសាច់ស្រួយនេះបងប្អូនយើងអាចយកទៅឆាយកទៅធ្វើស៊ុបឬក៏ដាក់កាទៀវដាក់អីធ្វើសាច់អាំងអីឆ្ងាញ់ណាស់អត់ស្វិតហើយអាចតែសៃវានឹងវារីកបានធំទៀតបងប្អូនខ្ញុំចូលចិត្តញ៉ាំអាសាច់ស្រួយហ្នឹងតាំងពីនៅតូចដោយសារប៉ារបស់នាងខ្ញុំគាត់ឡើងទិញសាច់ហ្នឹងយកមកឲ្យកូនកូនញ៉ាំមកអញ្ចឹងក៏ចូលចិត្តមកដល់ឥឡូវហ្មងអញ្ចឹងបងប្អូនមានឃើញអីប្លែកអីសាឡាត់ដោយសារនាងខ្ញុំចង់បានឆ្អិនខ្លះអញ្ចឹងយើងដាក់អញ្ចឹងទៅយើងបានញ៉ាំឆ្អិនខ្លះបន្ទាប់ពីមើលទៅសាច់គោយើងរៀងសពហើយយើងក៏ចាក់ម្សៅពោតដែលយើងបានលាយជាមួយទឹកហ្នឹងចូលដើម្បីឲ្យទឹកឆាយើងហ្នឹងរាងខាប់បន្តិចដើម្បីឲ្យវាមានអស់ជារសឈ្ងុយឆ្ងាញ់បងប្អូនមើលទៅតំណងអត់នេះអញ្ចឹងសាច់គោគឺយើងឆាប៉ុណ្ណឹងទៅតែឆ្អិនខ្លាំងពេកគឺរឿងសាច់ហើយតែយើងទុកមកសន្ទុះមិនអីទេឆ្អិនល្មមមកញ៉ាំហ្មងឆាឡុកឡាក់នេះហានិយាយទៅទឹកជ្រលក់នាងខ្ញុំគឺធ្វើខុសគេដោយសារនាងខ្ញុំបុកខ្ទឹមបុកម្ទេសបុកម្រេចចូលគ្នាហើយយើងច្របាច់គ្រឿងឆ្មាឲ្យធម្មតាហើយយើងកាត់ម្ទេសថែមហើយសម្រាប់ទឹកគឺនាងខ្ញុំប្រើទឹកឆាហ្នឹងឯងនៅពេលដែលយើងស្រង់ឆារបស់យើងដាក់ក្នុងចានហ្នឹងក៏បន្ថែមទឹកទៅក្នុងខ្ទះដែលយើងបានឆាហ្នឹងដើម្បីយកទឹកមកលាយទឹកម្រេចហ៎បងប្អូនចាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំ